ថ្ងៃនេះមកធ្វើងាវបុកទឹកត្រីកោះកុងហិលហោះញ៉ាំម្ដងអ្នកនរគ្នាវីដេអូនេះហើយខ្ញុំជឿថាទាំងខ្ញុំទាំងអ្នកនរគ្នាដែលកំពុងតែមើលហ្នឹងនឹងស្រក់ទឹកមាត់ព្រមគ្នាតែម្ដងព្រោះខ្ញុំ voice over ហ្នឹងក៏ស្រក់ទឹកមាត់ដែរតោះឥឡូវយើងចូលទៅវីដេអូទាំងអស់គ្នាដំបូងខ្ញុំមានងាវ1គីឡូនិយាយទៅខ្ញុំអត់ច្បាស់ថានឹងគេហៅងាវឬក៏គេហៅខែងឈាមទេព្រោះដោយសារតែពេលហ្នឹងភ្លេចសួរអ្នកលក់អស់ហើយយើងយកវាលាងឲ្យស្អាតដីអស់ទៅយើងចាប់ផ្ដើមដាំទឹកឲ្យពុះហើយបានយើងចាប់ផ្ដើមសោសងាវរបស់យើងនឹងនេះអ្នកទាំងអស់គ្នាទឹកពុះហើយខ្ញុំចាក់ងាវនឹងចូលហើយខ្ញុំសោសចំនួន15 second ណាគឺខ្ញុំរាប់1ដល់15ខ្ញុំស្រង់ចេញហើយព្រោះខ្ញុំចង់ឲ្យវានៅឈាមឈាមមកហើយខ្ញុំយកវាមកត្រាំទឹកកកដើម្បីឲ្យសាច់អានឹងស្រួយល្អហើយងាយស្រួលបកទៀតអ្នកទាំងអស់គ្នាតោះឥឡូវឆ្លៀតពេលយើងយកងាវទៅត្រាំទឹកកកយើងចាប់ផ្ដើមមកធ្វើទឹកត្រីកោះកុងយើងទាំងអស់គ្នាតោះដំបូងនេះគឺចាប់ផ្ដើមដាក់អំបិលចូលទៅក្នុងត្បាល់ហើយបន្ទាប់មកយើងដាក់ម្ទេសហើយម្ទេសហ្នឹងអ្នកទាំងអស់គ្នាដាក់តាមចំណង់ចំណូលចិត្តទៅចង់ហឹលដាក់ច្រើនទៅហើយបើអត់ចង់ហឹលទេដាក់តិចទៅហើយថ្ងៃនេះខ្ញុំសុំហឹលម្ចាស់ដៃគឺដាក់ម្ទេសមកគួសមដែរអ្នកទាំងអស់គ្នាអានេះគ្រាន់តែជាម្ទេសក្រហមឯណាគឺនៅមានម្ទេសខៀវមួយតង់ទៀតនិយាយទៅបុកមួយថ្ងៃហើយភ្លេចដាក់គល់ជីវ៉ាន់ស៊ុយឥឡូវដាក់គល់ជីវ៉ាន់ស៊ុយចូលបន្ថែមទៀតហើយបន្ទាប់មកយើងដាក់បន្ថែមនៅម្ទេសខៀវទៀតដើម្បីវាមើលទៅតំណងណាអ្នកនរគ្នាហើយម្ទេសខៀវហ្នឹងគឺយើងកុំបុកវាខ្លាំងពេកមកល្មមបានហើយកុំឲ្យវាបែកអស់ពេកណាយើងຕົកផ្ទាប់វាញ៉ាំមួយងាវអញ្ចឹងគឺជាតិខ្លាំងខ្លាំងមែនតើអ្នកនរគ្នាហើយបន្ទាប់មកយើងថែមជាមួយនឹងស្ករត្នោតដើម្បីឲ្យទឹកត្រីបុករបស់យើងនឹងមានជាតិហើយថែមស្ករត្នោតហើយយើងថែមស្ករសទៀតអ្នកនរគ្នាដើម្បីឲ្យវាកាន់តែមានជាតិអញ្ចឹងណាហើយសម្រាប់អានេះគឺធ្វើតាមចំណង់ចំណូលចិត្តទេអឺមិននិយាយទៅគឺពួកខ្ញុំមិនមែនជាអ្នកចេះ expert អីតែតទៅនឹងរឿងធ្វើទឹកត្រីហ្នឹងទេហើយការដែលធ្វើនេះគឺធ្វើតាមតលៀមត្រឡប់ដែលពួកខ្ញុំធ្លាប់ធ្វើរដងអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមាន tip ឬក៏មាន technique អីដែលធ្វើអាហ្នឹងឲ្យឆ្ងាញ់ជាងនឹងទៀតអ្នកទាំងអស់គ្នាអាច comment ប្រាប់ខ្ញុំនៅខាងក្រោមវីដេអូបានពួកខ្ញុំនឹងសាកធ្វើតាមអ្នកទាំងអស់គ្នាប្រាប់អញ្ចឹងណាតោះឥឡូវឃើញថាទឹកត្រីកោះកុងឬក៏ទឹកត្រីបុករបស់យើងហ្នឹងបានរួចស្រេចហើយយើងដួសវាដាក់កូនចានខ្លះមកដើម្បីទុកជ្រលក់ងាវរបស់យើងហើយយើងទុកខ្លះដើម្បីស្រូបទៅលើងាវរបស់យើងតោះឥឡូវយើងចាប់ផ្ដើមបកងាវឬក៏ខែងឈាមនិយាយទៅខ្ញុំអត់ច្បាស់ថាគេហៅអីទេប៉ុន្តែប្រហែលជាខែងឈាមណាអ្នកទាំងគ្នាព្រោះដោយសារតែវាធំធំខ្លាំងមែនតើហើយពេលដែលខ្ញុំទិញហ្នឹងគឺខ្ញុំច្អល់ប្រាប់គេថាបងខ្ញុំយកអានេះឲ្យ1គីឡូម៉ានអីចឹងណាហើយខ្ញុំអត់បានសួរនាំគាត់រឿងឈ្មោះអីងាវឬក៏ខែងឈាមអីទេប៉ុន្តែអានេះតាមការសន្និដ្ឋានប្រហែលជាខែងឈាមចឹងណាហើយដូចតែឃើញចឹងអ្នកទាំងគ្នាគឺធំធំខ្លាំងមែនតើហើយសាច់ឡើងណែនណែនហ្មងណាគ្រាន់តែនិយាយបដាលេបទាំងមាត់បដាហ្មងមកហើយវីដេអូនេះគឺក៏អត់មាន sponsor ពីខាងលក់ងាវលក់គ្រឿងសមុទ្រអីដែរគឺរបៀបទិញមកធ្វើញ៉ាំជុំគ្នាគ្នាឯងអីចឹងណាតោះឥឡូវយើងចាប់ផ្ដើមបកហើយហើយយើងចាប់ផ្ដើមយកទឹកត្រីបុកដែលយើងបុកមិញហ្នឹងយកមកស្រូបទៅលើងាវឬក៏ខែងឈាមរបស់យើងនិយាយទៅខ្ញុំ repeat ពាក្យហ្នឹងតតែតតែដោយសារតែអត់ច្បាស់ឥឡូវយើងស្រូបហើយហើយនេះអ្នកទាំងគ្នាមើលបងស្រីខ្ញុំភ្លក់គឺថាតំណងខ្លាំងមែនតើណាអ្នកទាំងគ្នាអានេះវាថាមួយមួយម៉ាត់មួយមួយម៉ាត់ពេញពេញមាត់ល្អហ្មងអ្នកទាំងគ្នាគឺសាច់ឡើងណែនណែនហ្មងហើយដោយតែឃើញអញ្ចឹងអ្នកទាំងគ្នាសម្រាប់អ្នកដែលចូលចិត្តងាវខ្ញុំគិតថាមើលវីដេអូនេះហើយគឺប្រកាសជាលួចជេរ admin ហើយផុសទាំងយប់អីចឹងណាប៉ុន្តែ admin កំពុងតែ voice over ហ្នឹងក៏សក់ទឹកមាត់មិនចាញ់អ្នកទាំងគ្នាដែរនេះទៅតោះឥឡូវដាក់មួយម៉ាត់ទៀតមើលគឺថាខប់ខប់មកអ្នកទាំងគ្នានេះញ៉ាំជាមួយនឹងតសក់ញ៉ាំជាមួយនឹងអីចឹងទៅគឺឆ្ងាញ់ជាតិសាហាវហ្មងអ្នកទាំងគ្នាហើយអាហ្នឹងកាន់តែហឹលគឺកាន់តែឆ្ងាញ់ហ្មងអ្នកទាំងគ្នាហើយដោយតែឃើញអញ្ចឹងគឺថាម្ទេសដាក់ខប់ខប់ហ្មងអ្នកទាំងគ្នាគឺដាក់មកចាស់ដៃហ្មងលួយថាញ៉ាំហើយឈឺកាពះហ្មងនិយាយលេងទេប៉ុន្តែសម្រាប់អ្នកដែលឈឺកាពះអីគួរណាតែកុំញ៉ាំម្ទេសច្រើនអញ្ចឹងណាដូចខ្ញុំថ្ងៃនេះខ្ញុំឃ្លានពេករបៀបថាឈឺកាពះប៉ុន្តែទប់អារម្មណ៍អត់បានញ៉ាំម្ទេសទៀតឥឡូវឈឺទៀត។